ចំនិយាយថានេះអូនឯងឃើញបងទៅតែនឹងទិញមកឡានឡានថ្មីអានេះហ៎ អូនឯងស្រឡាញ់អត់ហ៎ ស្រឡាញ់ណា ស្រឡាញ់ដែរ ចាអានេះ អានេះថ្មីមានន័យថាថ្មីយើងចាស់គេយើងមានន័យថាគេប្រើមិនក៏ប្រើទៅសំខាន់ឲ្យតែយើងទិញមកថ្មីយើងមានលទ្ធភាពយើងមានលទ្ធភាពប៉ុណ្ណឹងគឺយើងប្រើប៉ុណ្ណឹងយើងសប្បាយនៅអ្វីដែលយើងមានអញ្ចឹងណា អានេះម៉ែបង អានេះហ៎ ចា អានេះតម្លៃវា7000ជាងហើយជាងប្រហែលអីប្រហែលបើសិនជាមានមិត្តភ័ក្តិឬក៏បងប្អូនលក់ណាមនុស្សលក់ឡានមកដល់4 10 20ឆ្នាំហើយ ថាដូចទុកប្រើហើយ អត់ទេអញ្ចឹងគាត់ថាចេះគាត់ចង់ប្រាប់អូនឯងថាចេះអូនឯងកុំឃើញឡានចាស់អញ្ចឹងអន្តាការប៉ិតអានេះវាមិនចាស់ទេបាទមានចាស់ទេតាក់ទិនជាមួយនឹងទឹកថ្នាំអូនឯងឃើញទេទឹកថ្នាំអីគឺស្មើគ្នាទាំងអស់បណ្ដោយអត់មានស្កូតអត់មានអីមិនតិចទេអានេះខ្ញុំទិញមកពីគេមកផ្ទាល់អត់មានតាន់បានធ្វើអីទាំងអានេះ02ឆ្នាំផលិត2002ហើយនេះនេះនេះឃើញនេះមានគុជហើយទៀតនេះឃើញគុជគុជស្អាត នេះទឹកដាក់មែនបង ទឹកដាក់ ថ្មីល្អណា និយាយពីចាំងអាយ៉ាស់មេឃអូអូណាសម័យយើងឥឡូវនេះយើងអត់មានគុជគឺពិបាកហើយណាពិបាកជីហើយហើយសម័យនេះណាបើសិនជាយើងអត់មានគុជយើងបើកអត់ឈ្នះគេទេអញ្ចឹងខ្ញុំទិញមកគាត់ម្ចាស់គាត់ដាក់គុជឲ្យស្រេច ភ្លាតចាប់នេះដល់ពេលយើងដាក់គុជ អត់ចាប់អីអូនណាមានបលិសអីត្រូវចាប់ដោយសារតែអានេះគុជតាមស្តង់ដាគេតាគេមានតម្លាក់ហ្វាតម្លាក់កូតតម្លាក់អីមកកំ pl េហើយទាំងអស់ហ្មងណាបាទ ចាបង អូនឯងមើលមើលតាមនេះតាមនេះអីតម្លៃស៊ីណាហើយអានេះបើសិនជាក្នុងករណីថាអូនមានសមាជិកច្រើនឧទាហរណ៍បាទអូនឯងមានគ្រួសារឯងមានសមាជិក7 8នាក់អីអីហូដាក់មួយនេះគឺហាប់ណែនល្អបណ្ដោយមិនចាំទិញឡាន2 3គ្រឿងនឹងទៅហត់ទេ អូចាចា3ជួរនេះបងអី បាទកៅអី3ជួរណាមើលខាងក្នុងហ៎អូនឯងសាកចូលអង្គុយសាកតេសមកថាមិនមកបងឲ្យអូនឯងបណ្ដោយតាខ្ជិលខ្ជិលលក់ខ្ជិលដូរអីហ៎ ខ្ពស់នេះមានអីបងខ្ពស់ល្អតា ខ្ពស់ល្អជង្គង់អីហ្នឹងណៃមើលមើលឃើញឃើញតលាយល្អអត់មើលដាក់ដៃលោសាក់តេសដៃលោមើលតិចមើលសមអត់បើសមបងឲ្យបើអត់សមទេអត់អត់ឲ្យទេអញ្ចឹងណា បោះលក់ឯងយកមកឲ្យមែនបង អារឿងរឿងលក់រឿងដូរទុកមួយផ្នែកសំខាន់ឲ្យតែអូនឯងពេញចិត្តតាអូនឯងមើលណែអូនអើយមើលគ្រឿងជ័រគេនេះណែបាទគ្រឿងជ័រគ្រឿងអីនេះនៅស្អាតភ្លឹងមើលខាងនេះអីវ៉ាន់អាស៊ីណានេះអ្វីដែលបាទអាស៊ីណានេះអ្វីដែលព្រួយបារម្ភជាងគេគឺបាក់ដៃទ្វារនេះឃើញទេបាទនេះអត់ទេនៅគ្រឿងជ័រគ្រឿងអីវាមកស្អាតបណ្ដោយអូនេះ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 មើលមេបឈរនេះតិចមើលនេះឃើញទេមេបឈរទឹកថ្នាំស៊ីនណានេះអត់មានគីទេខ្ញុំជំនាញមើលឡានហើយហេអត់ដែរមើលមើលហើយបងប្អូនខ្លះឃើញនេះអញ្ចឹងកុំឲ្យមកហែកឡានគេមកទាញអានេះបាក់ជើងឡានគេណាបាទយើងទាញទាញក៏ចេះតែបានក៏ប៉ុន្តែលុះត្រាតែយើងចេះវិច័យកទេសនៅក្នុងការដោះកលឹះត្រង់នេះបាទដោះកលឹះត្រង់នេះហើយយើងដោះកលឹះត្រង់នេះមក តែបើនិយាយទៅអ្នកអត់ចេះទេខ្ញុំមិនទៅទាញហ្នឹងខ្ញុំមើលតែក្រៅទេ ណែខ្ញុំប្រាប់នីតិវិធីក្នុងការមើលឡានគៀខូចកាយ៉ាវអូនទី1អូនត្រូវតែមើលទឹកថ្នាំនៅលើមកប្រឡោះត្រង់នេះគ្រាន់តែធ្វើប៉ុណ្ណឹងមកណាបើសិនជានៅក្នុងករណីដែលទឹកថ្នាំវាបាញ់សាយចូលប្រឡោះត្រង់ហ្នឹងមកជួរហ្នឹងណាមានន័យថាយើងចាំបាច់ត្រូវតែមើលកាយ៉ាវខ្លាចវាគៀមកជាហៀងត្រូវអត់បាទអញ្ចឹងយើងចាំបាច់ត្រូវតែមើលកាយ៉ាវប៉ុន្តែបើសិនជាទឹកថ្នាំវាស្រិនមកប្រព័ន្ធនេះណាតើយើងចាំបាច់អីត្រូវហែកត្រូវទាញអាយ៉េះអាយ៉េះបាក់ជើងបាក់អីផុសគេនោះបាទមួយទៀតបើសិនជាយើងចាំបាច់ត្រូវតែចង់ដឹងណាយើងឲ្យម្ចាស់គេបើកឲ្យយើងមើលមកតែណាព្រោះម្ចាស់គេចេះដូចខ្ញុំហ្នឹងប្រាប់ខ្ញុំបើកឲ្យកុំមកទាញឲ្យផាច់ផាច់ផាច់តម្លាក់ចោលពេញតវាលអត់សមទេនេះអូនអូនឯងមើលកលៀតកលៀតអស់នេះនៅកលៀតនៅកលៀតសនំកលៀតស៊ីនផងវាមកទាំងអស់មេបឈរនេះហ្នឹងនៅទាំងអស់ណាបាទកៅអីក្នុងអីហ្នឹងគឺនៅស្អាតមកកាផ្លេនិយាយរួមខ្ញុំទិញមកយើងជំរើសដែរអញ្ចឹងណាយើងទិញមកជំរើសជ្រើសរកតែឡានដែលថាស្អាតស្អាតអូនឯងដែរឃើញខ្ញុំលក់ឡានបុកអត់ អត់ តែឃើញយើងលក់ឡានកឡាប់អត់អត់ដែរទេបើសិនជាខ្ញុំលក់ឡានបុកឡានកឡាប់ណាឡានកាត់តបោកប្រាស់ទំនុកចិត្តអតិថិជនណាខ្ញុំសួរថាតើមកដល់ពេលនេះខ្ញុំអាចលក់ឡានបន្តទៀតបានអត់ណាអត់មិនចឹងណាកិច្ចបងរហូតចឹងអ្វីដែលវាពិសេសជាងគេបងប្រាប់អូនគឺវាមានទ្វារចេញទាំងសងខាងមានន័យថាខាងឆ្វេងក៏អូនចេញបានខាងស្ដាំក៏អូនចេញបានហើយពពួកឡាននេះគឺជាប្រភេទឡានមួយដែលថាធន់ហាប់ណែនល្អពួកក្រុមហ៊ុន Toyota ណាបាទថ្មីថ្មីល្មមល្មមគឺអត់ស៊ីដាច់វាទេ តើអត់ អានេះ ដែល ឲ្យតែប្រភេទស៊ីណាទ្វារបើកសងខាងអញ្ចឹងឯង អូប្រភេទស៊ីណាវាមានទ្វារបើកសងខាងចឹងទាំងអស់ព្រោះឡាននេះវាមានទាំងអស់វាមាន7កៅអីហើយ7កៅអីបើសិនជាយើងយកទៅរត់តាក់ស៊ីណាអូរត់តាក់ស៊ីអូនហើយពី10អ្នកស៊ីផុយអានេះ 7កៅអីដាក់ពីរ បាទ អ្នកមិនបង ពី10អ្នកស៊ីផុយគេញាត់ចុះតាក់ស៊ីគេញាត់ហ្នឹងឯងអញ្ចឹងណា9អ្នកនិយាយរួមទៅអាធំក៏ដឹកបានប៉ុណ្ណឹងអាតូចក៏ដឹកបានប៉ុណ្ណឹងអញ្ចឹងណា ចាំក្នុងវាប៉ុនគ្នា ក្នុងវាអាធំវារៀងធំតលាយបន្តិចប៉ុន្តែគ្រាន់តែថាបើសិនជា2 10 2 10អ្នកដូចគ្នានៅសល់អា2អ្នកទៀតចងជាប់ជាមួយនឹងអាលើអង្គុយបើស្រីស្អាតដូចអូនអញ្ចឹងណាឲ្យអង្គុយឯកបែរតកងហើយអញ្ចឹងណា តែថាទៅចូល អេអត់ចង់ល្បីអញ្ចឹងទេ អត់ចង់ល្បីដែរមែន អាវីដេអូជីអែបតកងហ្នឹងឯងអត់ចង់ល្បីរឿងហ្នឹងឯងក៏ប៉ុន្តែបើស្អាតដូចអូនបងផាជាសោះ មកអូនឯងមកមើលអានេះតិចទៀតនេះនេះនេះឃើញអត់អូនឯងមកឃើញអាស្នាមកញញកញ្ញាញ់កញញកញ្ញាញ់នេះតិចតិចច្រឡំថាវាបុកចុះ ចាហ្នឹងមកពីអីណាបង អាកញ្ញាញ់កញ្ញាញ់នេះមិនមែនបុកទេអានេះគឺជាស្នាមសំណុំសិនមកពីក្រុមហ៊ុនមកពីរោងចក្រផងវាមកគេផលិតមកអញ្ចឹងណាបាទមិនមែនអីវាបុកវារួញវាអីឃើញកញ្ញាញ់កញ្ញាញ់អញ្ចឹងទេណាបើសិនជានៅក្នុងករណីមកប្រាប់អូនចែនៅក្នុងករណីដែលថាបងប្អូនប្រុសស្រីដែលមកមើលឡាននឹងហើយបងប្អូនឃើញថាណាគៀមកជាហៀងក្លាប់កាត់តស្ងោដូរពណ៌គឺធានាសងសហុយឲ្យបងប្អូនទៅវិញណា បាទច្បាស់ណាស់ហ្មង បាទច្បាស់ច្បាស់មួយមួយចឹងម្ដងនេះមើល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 ណៃសាក់មកមើលឥឡូវនេះមើលកែងកែងពវានេះ ពពកនេះអីហ្មង អូអាពពកហ្នឹងភ្លីពវាតាអូនម្សិលមិញណាទៅមើលឡានគេមួយកែងកែងពីនេះមកជួត្រង់នេះអីខូចខ្ទេចខ្ទីអស់លីងគេធ្វើឡើងអស់លីងម្លម៉ង អូពេលឡានយើងធ្វើអញ្ចឹងយើងជិះកើតដែរ ឃើញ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 កាន់កាន់ជួរនេះតិចមកគឺលងអត់ហេលងអត់អូដល់កអូនណាស៊ីណាសម័យនេះមកដល់ឆ្នាំ02ប្រប៉ុណ្នេះទស្សនភាពគ្រឿងជួរវានៅអាឡងព្រិលប្រប៉ុណ្នេះណាអូមិនងាយរកទេអូនណាណានេះនេះនេះមកឡងមកមើលកាមេរ៉ាក្រៅមកមើលមកមើលអាអានៅពេលនេះតិចមើលនេះនេះឃើញទេ ចាហ្នឹងអីបង បាទតំណាប់បាតពវាតំណាប់បាតវានិយាយរួមពីខាងក្រោយនេះ ពួកនេះបានតាណា អាហ្នឹងអត់មានចាណាអាហ្នឹងមានមានមកពីណាតំណាប់បាតពវានេះគឺនៅស្អាតភ្លឹងអញ្ចឹងណាបាទ ឆ្ងល់ណាស់បងនេះមិនបានគេចាក់ឲ្យពេញពេញណាបងណា បាទចាក់ឲ្យពេញបើគេធ្វើមកអញ្ចឹងទៅឆ្ងល់មួយក្រុមហ៊ុនគេធ្វើមកអញ្ចឹងមិនមែនខ្ញុំអ្នកច្នៃអ្នកប្រឌិតអ្នកធ្វើទេណានេះខាងនេះមកបូមវាក៏ធំធំដែរអូនណាខាងនេះក៏ដែរនិយាយរួមទៅមិនថាកែងខាងឆ្វេងមិនថាកែងតាគៀកខាងស្ដាំគឺនៅភ្លឹងបាទនៅភ្លឹងដូចគ្នាទាំងអស់ហ្មងបាទហើយស្តុកវាអីក៏នៅហាប់ណែនដែរនិយាយរួមអេតាវាពីខាងក្រៅនេះអូនឯងឃើញនេះនេះគេដាក់មើលប្រឡោះចូលនេះនេះអរឃើញយើងអាចចូលទៅក្រោយចូលអីអី ខ្ញុំឆ្ង បាន ល់ថ្ងៃថាដាក់12នាក់ ដាក់បានណាដាក់ថាមិនបានអីបាទ12នាក់គ្រាន់មួយតកងហ្នឹង3នាក់អែបឆ្វេងមួយអែបស្ដាំមួយខាងនេះមួយគ្រាន់តែមកជួរនេះគឺ5 6នាក់បាត់ហើយឃើញទេបាទ ទៅដល់ប៉ូលីសចាប់ដែរ អត់ទេប៉ូលីសអត់ចាប់ទេនេះនេះមកមេប្រឈរពវៀននេះមេប្រឈរពវៀននេះគឺជាទឹកថ្នាំសនំណាទឹកថ្នាំស៊ីនណាមកពីរោងចក្រមកប៉ុណ្ណាគឺនៅសល់ប៉ុណ្ណឹងបាទបើសិនជាវាពីខាងក្រៅវារាវាវាធ្វើថ្នាំរៀងច្រើនបន្តិចប៉ុន្តែតេតិនជាមួយនឹងសាច់ខាងក្នុងនេះគឺនៅស្អាតបាទនៅស្អាតភ្លឹងល្មងបាទឲ្យតែបងប្អូនថាគិតតែចង់បានបងប្អូនជើញមកមកអញ្ចឹងណាបាទ អានេះទ្វារ auto អីបងឬមិន អានេះអត់ទេអត់អត់ auto ទេ LE ហ៎បាទទ្វារអត់ auto ទេចែទ្វារ auto ហើយនឹងអត់ auto វាកង់ត្រង់ថាពេលដែលយើងប្រើប្រាស់អាអា auto តិចតិចខូចកាបតិចតិចដាច់កាបដាច់កាបម្ដងគឺ30ដុល្លារអញ្ចឹងណាព្រោះភ្ញៀវគាត់អត់ដឹងទេគាត់ដឹងតែថាទាញយកទាញយកហ្មងអញ្ចឹងបើសិនជាយើងអត់កាបចេះគាត់ទាញមិនក៏មិនចេះដាច់ដែរក៏មិនចេះខូចដែរយើងអត់មានមេរោគនឹងមួយទេ ខ្ញុំនឹងឯងទាញចុះ ញ៉ាំអូនឯងកែទាញអូអូនអើយនេះអាយុវាមើល20 24ឆ្នាំ 24ឆ្នាំអូនណាប៉ះណូតឡើងអាឡងប្រុលតែម្ដងបាទមើលកម្មញ៉ៃកម្មអីផុសវានេះគឺនៅស្អាតនិយាយរួមខ្ញុំមិនបាច់ចាំបញ្ជាក់និយាយរឿងការបុកប៉ះពៀកលាប់កាត់តយទៀតទេព្រោះមិនបានខ្ញុំមិនចាំបាច់និយាយអារឿងបុកប៉ះពៀកលាប់កាត់តដោយសារតែចេះដោយសារតែព្រោះខ្ញុំអត់ទិញឡានក្លាប់ទេតាអត់បាទអត់ទិញឡានក្លាប់អត់ទិញឡានកាត់តអត់ទិញឡានស្ងោដូរពណ៌មួយទៀតបងប្អូនគាត់ចង់លក់វិញណា ទិញយកវិញ ធានាទិញចូលវិញអត់ឲ្យបងប្អូនខាតច្រើនទេណាណាអានេះបាត់យូរវិញហើយមកជុំអស់រលីងហើយបិទលឺសូសឹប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 បដ ாய் បើឯកសារវិញគឺ full ពេញហ្មងមានមីញ៉ាតមានឈៀកមានពុនឆ្នាំមានស្អីស្អីទាំងអស់អត់មាន ធានាទាំងអស់ណាបង បាទធានាមកកំ pl អូអូន មិន ឡាន មិន មួយមួយណាតម្រាំតែខ្ញុំសម្រេចចិត្តថានឹងយកណាគឺយើងត្រួតពិនិត្យមើលវាគ្រប់ច្រកល្ហកទាំងអស់តាំងពីលេខតួណាលេខតួហ្នឹងតើយើងពិនិត្យមើលថាតើលេខតួហ្នឹងដាប់អត់ខ្ញុំអត់ចង់ចេញពីដៃខ្ញុំទៅហើយមិនអូនមិន មួយបានអត់បងបើពេលអឺបងតនេះចង់រៀនមើលអាលេខតួគេច អូ ង់មើល អត់អីទេចាំមករៀនតែពីរនាក់ក៏បានដែរអញ្ចឹងខ្ញុំចូលចិត្តបរៀនក្មេងៗនៅឯងបរៀនតែពីរនាក់ អត់ទេនិយាយមែនណាបងចង់ មែនមែនមែននេះណាចាំឲ្យអូនឯងទៅនេះយក អីឥឡូវហ្នឹងតែពេលចឹងវិញអរគុណណាបង អេមិនបានណា តែមុនហើយ មិនបានអរគុណ បញ្ញាប់ អូហ្នឹងហើយ bye bye.